ថ្មីអ្នកមានសមត្ថភាពឱកាសល្អបានមកដល់ហើយបងប្អូនដោយក្រុមហ៊ុន Galaxy Navatra ប្រកាសជ្រើសរើសយកអ្នកនិពន្ធចំនួន30នាក់រីឯប្រាក់ខែដែលទទួលបានវិញគឺរហូតដល់ទៅចុចច្រើនណាស់វីដេអូនេះសហការឧបត្ថម្ភដោយយេជូប្រែកាយ Infinity ដែលជាផលិតផលថៃរក្សាសម្ភោះដែលនាំចូលផ្ដាច់មុខពីប្រទេសថៃល្អសុទ្ធ 100% អាចទំនាក់ទំនងទិញដុំនិងរាយនិងធ្វើជាតំណាងចែកចាយបន្តតាមរយៈលេខទូរស័ព្ទ0976523943ដើម0852562 89យេជូប្រែកាយ Infinity ប្រែក្លាយជីវិតអ្នកឲ្យល្អផូរផង់ដោយដែលបងប្អូនជាច្រើនបានជ្រាបរួចមកហើយថាក្រុមហ៊ុន Galaxy Navatra ដែលមានលោកអុកញ៉ាវ័យក្មេងលេង Navatra គឺជាម្ចាស់ក្រុមហ៊ុនដោយមានការគ្រប់គ្រងយ៉ាងខ្លាំងពីសំណាក់មហាជននៅទូទាំងប្រទេសក្រុមហ៊ុន Galaxy Navatra របស់លោកអុកញ៉ាវ័យក្មេងចិត្តធម៌លេង Navatra ក៏បានបង្ហោះសារមួយឃ្លាយ៉ាងខ្លីដោយមានអត្ថន័យថាជ្រើសរើសអ្នកនិពន្ធដែលមានសមត្ថភាពអាចដាក់ពាក្យចូលបម្រើការបានជាក់ស្ដែងនៅថ្ងៃទី10ខែមករាឆ្នាំ2021នេះនៅលើផេកផ្លូវការរបស់ក្រុមហ៊ុនលេង Navatra បានបង្ហោះសារនៅលើបណ្ដាញសង្គមរបស់ខ្លួនដោយបានរៀបរាប់យ៉ាងដូចនោះថាជ្រើសរើសអ្នកនិពន្ធ30នាក់ប្រាក់ខែចាប់ពី500ដល់ $5,000 ដុល្លារសហរដ្ឋអាមេរិកតាមសមត្ថភាពតាមរយៈលេខទូរស័ព្ទ0969561017819199សូមប្រកាសម្ដងទៀតតាមរយៈលេខទូរស័ព្ទ0969561567019199នៅក្នុងការបង្ហោះសារខាងលើក៏មានបងប្អូនជាច្រើនមានចំណាប់អារម្មណ៍យ៉ាងខ្លាំងព្រោះតែពួកគាត់មានសមត្ថភាពអាចនិពន្ធបានគ្រាន់តែមិនទាន់ដឹងច្បាស់ថាខាងក្រុមហ៊ុនចង់ជ្រើសរើសអ្នកនិពន្ធខាងអ្វីតែប៉ុណ្ណោះតាក់ទងទៅនឹងផលិតកម្ម Galaxy Navatra របស់លោកអុកញ៉ាវ័យក្មេងលេង Navatra អ្នកខាងស្រុកបាភ្នំខេត្តព្រៃវែងឃើញថាកំពុងតែក្រសោបយកប្រជាប្រិយភាពយ៉ាងខ្លាំងមិនថានៅក្នុងស្រុកក៏ដូចជានៅក្រៅស្រុកតាក់ទងទៅនឹងរឿងរ៉ាវប្រកាសជ្រើសរើសយកអ្នកនិពន្ធនេះផងដែរឃើញថាមានបងប្អូនយើងជាច្រើនកំពុងតែចូលទៅខមមិននៅចង់ចូលរួមប្រឡងប្រណាំងប្រជែងដើម្បីคลายខ្លួនទៅជាអ្នកនិពន្ធលំដាប់អាជីពនៅក្នុងផលិតកម្ម Galaxy Navatra តែគ្រាន់តែថាមិនទាន់ដឹងច្បាស់ថាជ្រើសរើសអបផ្នែកនិពន្ធបទចម្រៀងឬក៏និពន្ធជាខ្សែភាពយន្តយើងអត់តន់ដឹងប្រិយមិត្តបាទចំណុចទីនេះគឺយើងអត់តន់ដឹងដែរអញ្ចឹងបងប្អូនទាំងអស់គ្នាអាចណាបើមានចំណាប់អារម្មណ៍អាចតំណតំណងតាមលេខទូរស័ព្ទដែលខ្ញុំអេដមីនស្តង់ដាជម្រាបគឺបាទគឺតាមរយៈលេខទូរស័ព្ទ0969513 556 017 89 19 39អ្នកមានសមត្ថភាពត្រូវតែបញ្ចេញដើម្បីជោគជ័យទៅថ្ងៃអនាគតជាចុងក្រោយអេដមីនស្តង់ដាសូមជម្រាបលា